យាយតាមត្រង់ខ្ញុំចង់យំហ្នឹងព្រោះតែខ្ញុំຕົកព្រោះឯងខ្ញុំអាយឲ្យអ្នកទាំងអស់គ្នាឃើញដំណក់ទឹកដីរបស់នេះខ្ញុំទេអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាជ្រើសរើសពុំនឹងមកព្រីមណូប៊ូដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នកព្រីមណូប៊ូតោះតែសាហាបាត់ដឹងដោយដែលមហាជនកម្ពុជានិងហ្វេអ្នកគាំទ្រទូទាំងប្រទេសរបស់កម្មវិធីប្រកួតបវរកញ្ញាចក្រវាឡពិភពលោកបានដឹងថានៅក្នុងការប្រកួតឆ្នាំនេះកម្ពុជាពុំមានឈ្មោះចូលក្នុងបញ្ជីកម្ពុជាបេក្ខនារីទាំង16រូបនៅលើវេទិកា Miss Universe លើកទី71ដែលទើបតែបញ្ចប់ទៅនៅទីក្រុង New Orleans ទឹកដីសហរដ្ឋអាមេរិកកាលពីថ្ងៃទី15ខែមករាកន្លងទៅនោះទេបើទោះបីជាបេក្ខភាពតំណាងកម្ពុជាហងម៉ានីតាបានខិតខំបញ្ចេញសមត្ថភាពយ៉ាងល្អក្នុងអំឡុងពេលប្រកួតមុនវគ្គផ្ដាច់ព្រាត់ក៏ដោយនេះជាអ្វីដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនរួមទាំងកញ្ញាហងម៉ានីតាផ្ទាល់មានការសោកស្ដាយក្នុងហឫទ័យយ៉ាងខ្លាំងកញ្ញាម៉ានីតាពិតជាពិបាកក្នុងការបង្ហាញពីអារម្មណ៍របស់ខ្លួននៅពេលនេះស្របពេលដែលការប្រកួតបានដើរមកដល់ទីបញ្ចប់ទៅហើយស្រីស្រស់វ័យ24ឆ្នាំរូបនេះបានបង្ហោះសារសុំទោសអ្នកគាំទ្រទាំងអស់ជាសាធារណៈនៅលើបណ្ដាញសង្គម IG របស់ខ្លួនពីទីក្រុង New Orleans យ៉ាងដូចនេះខ្ញុំពិតជាពិបាកនឹងមានអារម្មណ៍ថាអរគុណដល់អ្នកទាំងអស់គ្នានៅទីនោះដែលបានគាំទ្រលើកទឹកចិត្តនិងស្រឡាញ់ខ្ញុំក្នុងដំណើរការប្រកួតនេះតាំងពីដើមដល់ចប់អ្នកគ្រប់គ្នាបានជ្រើសរើសខ្ញុំជាបុគ្គលតំណាងនៃប្រទេសដ៏ស្រស់ស្អាតរបស់យើងហើយខ្ញុំមានកិត្តិយសបានទទួលយកនៅកាតព្វកិច្ចដ៏ធំនេះដោយអស់ពីសមត្ថភាពខ្ញុំបានធ្វើគ្រប់យ៉ាងទៅតាមទូនីតិនិងទំនួលខុសត្រូវខ្ពស់ដើម្បីមុខមាត់ប្រទេសរបស់យើងការឈរនៅលើឆាកនោះហើយកាន់ទង់ជាតិកម្ពុជាគឺជាឱកាសតែម្ដងក្នុងមួយជីវិតដែលខ្ញុំមិនអាចឈប់ដឹងគុណនិងពិតជាមានកិត្តិយសខ្លាំងណាស់វិថីនៃការប្រកួតបវរកញ្ញានេះឈានដល់ទីបញ្ចប់កញ្ញាសូមថ្លែងការសុំទោសយ៉ាងស្មោះចំពោះអ្នករាល់គ្នាដែលកញ្ញាអាចនឹងធ្វើឲ្យអ្នកខកចិត្តខ្លាំងនៅត្រង់សំណេរនេះកញ្ញាហងម៉ានីតាបានគូសបញ្ជាក់ថានេះមិនមែនជាទីបញ្ចប់សម្រាប់នាងនោះឡើយចម្ពោះខ្លះអាចនឹងបិទប៉ុន្តែចម្ពោះខ្លះទៀតហៀបនឹងត្រូវបានបង្ហាញចេញដូច្នោះហើយកញ្ញាមិនអាចរងចាំមើលថាតើរឿងណាមួយដែលសកលលោករបស់យើងនឹងផ្ដល់ឲ្យនាងនោះទេចំពោះប្រទេសកម្ពុជាថ្មីត្បិតកញ្ញាជឿថាកម្ពុជាអាចធ្វើបានហើយកម្ពុជានឹងធ្វើបានយ៉ាងណាក៏ដោយក៏ត្រូវទុកពេលឲ្យពិភពលោកបង្ហាញនៅអ្វីដែលកម្ពុជាយើងមានសមត្ថភាពជូនចំពោះក្រុមគ្រួសារមនុស្សជាទីស្រឡាញ់មិត្តភ័ក្តិនិងក្រុមអ្នកគាំទ្រទាំងអស់កញ្ញាហងម៉ានីតាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្វីៗគ្រប់យ៉ាងដែលផ្ដល់ចំពោះនាងកញ្ញាហងម៉ានីតានឹងត្រឡប់មកជួបអ្នកគាំទ្រកម្ពុជាវិញបន្ទាប់ពីបញ្ចប់ភារកិច្ចការងារជាមួយនឹងបងប្អូនសមាគមខ្មែរនៅសហរដ្ឋអាមេរិកនៅចុងខែមករាឆ្នាំ2023ខាងមុខនេះអាយខ្ញុំអាយអាយនៅក្នុងឃ្លីឃើញដំណក់ទឹកព្រៃរបស់នាងខ្ញុំទេថាពេលកំពុងធ្វើអ្វីខ្ញុំក៏បរិសុទ្ធនីយងបរិសុទ្ធជីវិតស្រស់ថ្លាសារ៉ាបបាត់គ្រឿងក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនធីហ្វីរ៉ាប់ជួយបន្ធូរអាការៈផ្តាសាយដោយព្រៃស្រឡាញ់ពិតពីនេះម្ដាយ